សួស្តីបងប្អូនទេ IQOO 9 Pro BMW Edition បងប្អូនណាថ្មីប្រអប់តែម្ដងបងប្អូន 256G RAM 8G បងប្អូនណាថ្មីប្រអប់អត់មានដែកកោះបើកទេនៅខ្មែរយើងទេបងប្អូនណាគឺថ្មីប្រអប់តែម្ដងបងប្អូនផ្ដល់ជូនតម្លៃពិសេសបងប្អូនធ្វើការតាក់ទងផ្ទាល់បងប្អូនណាគឺពណ៌ស្រស់ស្អាតមែនតើបងប្អូនតម្លៃត្រឹមតែ 700XX តែប៉ុណ្ណោះតម្លៃគឺស្មើមកទឹកគេលក់អីបងប្អូនណាហើយបងប្អូនត្រូវការតាក់ទងមកផ្ទាល់បងប្អូនណាហើយរូបភាពបងប្អូនអាចរូបភាពរឿងពីមិនបងប្អូនអាចមើលក្នុងខមមិនបានបងប្អូនណាខ្ញុំដាក់ក្នុងខមមិនជូនបងប្អូនហើយអរគុណច្រើន